សួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទជាបន្តទៀតហ្នឹងហើយក្នុងវីដេអូនេះខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងការបង្កើតនៅវីដេអូ viral ដែលប្រើប្រាស់ជាមួយនឹង AI ដើម្បីយកបង្ហោះចូលនៅក្នុង TikTok ឬក៏ Reel ឬក៏ Instagram ដែលយើងប្រើប្រាស់ជាមួយនឹងទូរស័ព្ទដៃកន្លងមកគឺខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងការប្រើប្រាស់ជាមួយនឹងកុំព្យូទ័រហើយក៏បងប្អូនយើងមួយចំនួនក៏ស្នើសុំខ្ញុំឲ្យជួយចេញទាក់ទងនឹងការបង្កើតជាមួយនឹងទូរស័ព្ទដៃដើម្បីពួកគាត់ងាយស្រួលហ្នឹងហើយដោយសារតែពួកគាត់អត់មានកុំព្យូទ័រទេមានតែទូរស័ព្ទដៃអញ្ចឹងណាអូខេអញ្ចឹងអត់មានអីជាបញ្ហាទេគឺយើងអាចប្រើបានឬក៏យើងអាចបង្កើតបានទាំងអស់ទាក់ទងនឹងវីដេអូបែប viral ហ្នឹងហើយដែលយើងប្រើប្រាស់ជាមួយនឹង AI អូខេឥឡូវយើងទៅមើលទាំងអស់គ្នាថាតើវាមាន step អីខ្លះដើម្បីយើងបង្កើតវីដេអូបាននៅក្នុងដោយប្រើប្រាស់ជាមួយទូរស័ព្ទដៃអញ្ចឹងបងប្អូនចូលនៅក្នុង website Leonardo នេះមកហើយការបង្កើត account ក៏ខ្ញុំបានប្រាប់បងប្អូនរួចរាល់អស់ហើយនៅក្នុងវីដេអូមុនយើងបើសិនមកបងប្អូនដែលថ្មីអត់ទាន់បានឃើញវីដេអូរបៀបនៃការបង្កើត account Leonardo ទេគឺបងប្អូនអាចមើលវីដេអូចាស់ខ្ញុំបានអញ្ចឹងណាតែខ្ញុំសូមអធិស្ឋានដែលខ្ញុំអត់បានបង្ហាញទាក់ទងទៅនឹងការបង្កើត account អញ្ចឹងណាដោយសារតែយើងមានវីដេអូរួចទៅហើយអញ្ចឹងខ្ញុំអត់បង្ហាញទៀតទេអញ្ចឹងបងប្អូនអាចទៅ skip បែបនេះបងប្អូនណាទៅ skip បែបដូចខ្ញុំក៏បានឬក៏បងប្អូនអាចទៅសេតាមអ្វីដែលបងប្អូនចង់បានក៏បានដែរហ្នឹងហើយពេលយើងទៅសេហើយយើងតងនឹង style គឺបងប្អូនយកបែបនេះណានេះវាមាន style ច្រើនសម្រាប់ឲ្យមុខបងប្អូនធ្វើការជ្រើសរើសមាន 3D animation style ឬក៏អីផ្សេងៗអញ្ចឹងណាតែខ្ញុំបង្ហាញបងប្អូនអរគ្នាតើតើនឹង trim shaper V7 ណាហ្នឹងហើយតើមកបងប្អូនចុច generate ទៅគឺវានឹងចេញរូបភាពបែបនេះឲ្យយើងឃើញទេរូបភាពបែបចាស់ណាហ្នឹងហើយវ័យចំណាស់ហ្នឹងហើយដើម្បីយើងមកធ្វើលក្ខណៈថាវីដេអូ viral ដល់ត្រូវជាមួយនឹងសាច់រឿងរបស់យើងអញ្ចឹងណាហ្នឹងហើយអូខេអញ្ចឹងបងប្អូន download បងប្អូនឆ្លាញ់រូបភាពណាមួយគឺបងប្អូន download ចេញមកហ្នឹងហើយតមកយើងធ្វើកិច្ចការបន្តទៀតខ្ញុំឃើញ TikTok នេះមួយតាក់ទងទៅនឹង mindset magic នេះគឺទៅធ្វើតាក់ទងទៅនឹងវីដេអូ viral គឺមានការគ្រប់គ្រងនិងមានការពេញនិយមមែនទែនហ្នឹងហើយអញ្ចឹងខ្ញុំគិតថាបងប្អូនមួយចំនួនប្រហែលជាចង់ដឹងថាធ្វើរបៀបយ៉ាងណាតាក់ទងទៅនឹងការបង្កើតវីដេអូ viral នៅក្នុងទូរស័ព្ទដៃវីដេអូមុនខ្ញុំបានប្រាប់តាក់ទងទៅនឹងការបង្កើតជាមួយនឹងកុំព្យូទ័រឥឡូវនេះយើងធ្វើជាមួយនឹងទូរស័ព្ទដៃម្ដងដោយសារតែបងប្អូនមួយចំនួនគឺយើងប្រើប្រាស់ជាមួយនឹងទូរស័ព្ទដៃអញ្ចឹងណាអញ្ចឹងយើងអាចប្រើជាមួយទូរស័ព្ទដៃបានអត់មានជាបញ្ហាអីទេអញ្ចឹងណាជាស្ដែងបងប្អូនឃើញវីដេអូបែបហ្នឹងហើយឃើញទេគឺមានការគ្រប់គ្រងច្រើនមែនទែនហ្នឹងហើយអូខេឥឡូវយើងទៅមើលពីរបៀបនៃការបង្កើតទាំងអស់គ្នាតែម្ដងអញ្ចឹងជាបន្ទាប់គឺបងប្អូនចូលក្នុង website DID ខ្ញុំសង្ឃឹមថាបងប្អូនហើយបានស្គាល់ច្រើនហើយបងប្អូនមួយចំនួនក៏បានប្រាស់រួចរាល់ទៅហើយអញ្ចឹងបងប្អូនចូលតាមរយៈ Google Chrome នៅក្នុងទូរស័ព្ទដៃតមកបងប្អូនវាយពាក្យថា did.com ឬក៏បងប្អូនអាចវាយថា studio.did.com ក៏បានដែរតមកគឺបងប្អូនចុចសញ្ញាត្រេ3នៅខាងលើនេះបងប្អូនណានេះត្រេ3ខាងលើនេះណាត្រេ3ខាងលើហ្នឹងចុចទៅលើតាក់ទងទៅនឹងផ្នែកខាងស្ដាំទៅខាងលើត្រេ3ហ្នឹងបងប្អូនចុចកន្លែងហ្នឹងមកដើម្បីយើងកំណត់នៅ desktop side ដើម្បីឲ្យ website DID ហ្នឹងចេញទម្រង់ដូចកុំព្យូទ័រយើងអញ្ចឹងណាអញ្ចឹងយើងចុចបើសិនបើបងប្អូនអត់ទាន់ធីកទេយើងធីកទៅផ្នែកត្រង់ចំណុចនេះបងប្អូនណាបើសិនបើបងប្អូនធីកហើយក៏អត់អីដែរហ្នឹងហើយហ្នឹងមានន័យថាបង្ហាញដូចទៅនឹងកុំព្យូទ័ររបស់យើងអញ្ចឹងណាអញ្ចឹងជំនាញបន្តគឺបងប្អូនត្រូវការសាញup ជាមួយនឹង Gmail របស់បងប្អូនហ្នឹងហើយយើងបងប្អូនធ្វើការ sign up ឡើងហ្នឹងមកហ្នឹងហើយអញ្ចឹងបើសិនបើបងប្អូន sign up រួចហើយគឺបងប្អូនចុច create video បងប្អូនចុច create video កន្លែងនេះតមកគឺបងប្អូនត្រូវការ upload នៅរូបភាពឬក៏យើងអាចជ្រើសរើសនៅក្នុង avatar នៅក្នុងហ្នឹងក៏បានដែរប៉ុន្តែដោយឡែកយើងបានរៀបចំរូបភាពរួចរាល់អស់ហើយអូខេអញ្ចឹងយើងយករូបភាពមួយមកយើងចុច add រូបភាពមួយមកអូខេបងប្អូនអញ្ចឹងយើងបានអាប់ឡូតរូបភាពរួចរាល់ហើយអញ្ចឹងជំហានបន្តបងប្អូនកលេចមកមើលផ្នែកខាងស្ដាំនេះវាមានពាក្យថា script ហើយនិង audio បងប្អូនណា script ហើយនិង audio អញ្ចឹងករណីបើសិនបើបងប្អូនមានលក្ខណៈជា audio យើងអាចអាប់ឡូតជា audio បើសិនបើបងប្អូនមាន script យើងទៅសេ script កន្លែងហ្នឹងទៅអញ្ចឹងណាប៉ុន្តែខ្ញុំបង្ហាញបងប្អូនអរគ្នាតាក់ទងទៅនឹងការបង្ហោះ audio ហ្នឹងហើយព្រោះ script កន្លែងហ្នឹងគឺកំណត់នៅអក្សរតួអក្សរនៅក្នុង DID អញ្ចឹងបើសិនបើយើងករណីវែងវាអាចពីនឹងពិបាកដែរអញ្ចឹងណាអូខេឥឡូវយើងចូល website មួយទៀតដើម្បីបំលែងពី text ទៅជា audio អញ្ចឹងណាអញ្ចឹងខ្ញុំប្រើប្រាស់ជាមួយនឹង website 11lab.io ដើម្បីបំលែងពី text
tới chia sầm lên audio chẳng á là ngày giờ sai từ lời bong bồn ở này tới bong bồn ai pass scriptในក្នុង DID តែម្ដងក៏បានឬក៏បងប្អូនត្រូវការបំលែងសិនក៏បានដែរអញ្ចឹងណាអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាទេអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺយើងត្រូវការជ្រើសរើសនៅសំឡេងអញ្ចឹង setting នេះគឺខ្ញុំជ្រើសរើសសំឡេងមួយអញ្ចឹងខ្ញុំជ្រើសរើសយកអាសាយនេះអូខេ voice setting ឬក៏តកតងទៅនឹង element នេះគឺខ្ញុំជ្រើសរើសដដែលតកតងការកំណត់អីផ្សេងៗគឺយើងយក default មកពីទាំងអស់អញ្ចឹងណាតមកគឺយើងផាសនៅអត្ថបទរបស់យើង script របស់យើងនៅត្រង់ចំណុចកន្លែងនេះអញ្ចឹងណាអូខេយើងចាំបន្តិចខ្ញុំផាស script បន្តិចសិនអូខេបងប្អូនខ្ញុំបានផាស script រួចរាល់នៅក្នុងប្រអប់នេះហើយអញ្ចឹងជំហានបន្តគឺបងប្អូនចុចពាក្យថា generate តែម្ដងនេះ generate នៅខាងក្រោមនេះយើងបងប្អូនចុច generate ឡើងមកអូខេបងប្អូនយើងបាន generate រួចរាល់ហើយបន្តមកគឺយើង download audio របស់យើងអូខេយើងចុចប៊ូតុង download ឡើងនេះចុចប៊ូតុងឡើងហ្នឹងមកអូខេយើងកំពុងតែ download អូខេឥឡូវយើង download ចប់អស់ហើយអញ្ចឹងយើងទៅត្រឡប់ទៅ website DID វិញអញ្ចឹងយើងចូល website DID វិញអញ្ចឹងយើងចូលមកកន្លែង audio នេះបន្តមកយើងចុចពាក្យថា upload audio យើងជ្រើសរើសសំឡេងរបស់យើងមិញនេះសំឡេងរបស់យើងមិញអូខេយើងចុចលើសំឡេងហ្នឹងមកអញ្ចឹងកំពុងតែ upload ហើយយើងរងចាំបន្តិចមកអូខេបងប្អូនអញ្ចឹងសំឡេងរបស់យើងគឺបាន upload រួចរាល់អស់ហើយជំហានបន្តគឺបងប្អូនយកពាក្យថា generate video បន្តមកគឺបងប្អូនចុចពាក្យថា generate កន្លែងនេះបងប្អូនណាហ្នឹងហើយយើងចុចកន្លែងនេះមកអូខេបងប្អូនអញ្ចឹងវាកំពុងតែ generate នៅ video របស់យើងហើយយើងរងចាំបន្តិចមកបងប្អូនអូខេបងប្អូនអញ្ចឹង video យើងបាន generate រួចរាល់អស់ហើយបន្តមកគឺបងប្អូនចុចលើ video របស់យើងក៏បានបងប្អូនចុចនៅកន្លែងប៊ូតុងនេះក៏បានដែរដើម្បី download video ចេញខ្ញុំចុចប៊ូតុងហ្នឹងមកបន្តមកខ្ញុំយកពាក្យថា download អញ្ចឹង video យើងកំពុងតែ download ហើយខ្ញុំសូមបញ្ជាក់ថាអត់ទាន់ចប់ទេគឺយើងទៅធ្វើការបន្តទៀតជាមួយនឹងកម្មវិធី CapCut ដើម្បីយើងធ្វើការ generate នៅ caption សម្រាប់ video របស់យើងអញ្ចឹងណាអូខេអញ្ចឹងពេលយើង download ចប់យើងនឹងទៅ edit video នៅក្នុង CapCut បន្តទៀតអូខេបងប្អូនអញ្ចឹងយើងបាន download video យើងចប់ហើយបន្ទាប់មកយើងបើកចូលនៅក្នុងកម្មវិធី CapCut ដើម្បី edit video ដើម្បីយើងដាក់ caption ទៅលើ video អញ្ចឹងបងប្អូនចុចពាក្យថា new project តមកបងប្អូនជ្រើសរើស video ដែលយើងបាន download មិញហ្នឹងបន្តមកគឺបងប្អូនចុចទៅលើ video របស់យើងអូខេបងប្អូនអាច scroll ចូលមកខាងក្រៅនេះតិចមកអូខេយើងលុប CapCut កតុយនេះចេញអូខេយើងមកខាងដើមវិញមកហ្នឹងហើយហើយដែលបានខ្ញុំប្រាប់បងប្អូនអរគ្នាលុបកតុយជួនកាលពេលខ្លះបងប្អូនអត់ភ្លេចណាអញ្ចឹងពេលដែលយើង download ចេញឬក៏ export ចេញគឺជាប់នៅកតុយកម្មវិធី CapCut អញ្ចឹងណាអញ្ចឹងខ្ញុំដំបូងគឺយើងត្រូវការលុបមុនសិនកុំឲ្យភ្លេចអញ្ចឹងណាបន្តមកគឺបងប្អូនចុចពាក្យថា text កន្លែងនេះបងប្អូនណាចុច text កន្លែងនេះបន្តមកគឺបងប្អូនយកពាក្យថា auto caption នេះបងប្អូនណាចុចកន្លែងហ្នឹងមកត្រង់ចំណុចនេះគឺជាកន្លែងសម្រាប់ឲ្យយើងធ្វើការជ្រើសរើស style អក្សររត់ពេលដែលចេញ caption មួយអញ្ចឹងណាអញ្ចឹងវាមានច្រើនវាមានលុបវាមាន free អញ្ចឹងណាសម្រាប់ឲ្យបងប្អូនធ្វើការជ្រើសរើសអញ្ចឹងណាអញ្ចឹងខ្ញុំជ្រើសរើសយកមួយនេះបងប្អូនណាយកមួយនេះហ្នឹង style មួយហ្នឹងអូខេខ្ញុំយកមួយហ្នឹងមកតមកគឺបងប្អូនចុច start អូខេបងប្អូនអញ្ចឹងcaption របស់យើងគឺបានរៀបចំរួចរាល់ហើយយើងអាច play តិចមក Took me 9 years to learn this, but I'll teach you in a minute. Here are 10 uncomfortable truths about life. Number 1, a salary is a drug your employer gives you to. Forget your dreams. Number 2. អូខេបងប្អូនលុយមែនតើតើ caption ហើយ caption នេះគឺយើងអាចធ្វើបានតែនៅលើទូរស័ព្ទដៃទេនៅលើ computer គឺយើងអត់មាន style បែបហ្នឹងទេខ្ញុំសូមបញ្ជាក់ណាគឺអត់មាន style បែបហ្នឹងទេអញ្ចឹងនៅក្នុងទូរស័ព្ទដៃទើបមាន style បែបហ្នឹងដើម្បីបងប្អូនយកមកធ្វើការដាក់នៅលើ video របស់យើងគឺល្អមែនតើហើយបងប្អូនអាចកែតាក់ទងទៅនឹង script ក៏បាននេះ script បែបគេ script ទាំងអស់ហ្នឹងយើងបងប្អូនអាចចង់កែក៏បានឬក៏យ៉ាងណាក៏បានដែរហើយអញ្ចឹងបងប្អូនអាចលេង style ក៏បានដែរបងប្អូនណាលេង style នេះឧទាហរណ៍តែកន្លែងនេះយើងចង់លេង style អក្សរថែមទៀតក៏បានដែរកន្លែងហ្នឹងយើងចុចកន្លែងហ្នឹងមកតមកគឺមាន style ច្រើនគេនេះយើងឧទាហរណ៍ថាបងប្អូនចង់បាន style បែបនេះគេនេះយើងបងប្អូនចុច tick មកអូខេបងប្អូនអាច play មក But I'll teach you in a minute. គេនេះ Here are 10 uncomfortable truths about life. Number 1, a salary is a drug your employer gives you to. Forget your ហ្នឹងហើយឬក៏បងប្អូន
ចង់ដាក់ style អីផ្សេងទៀតអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាទេគឺមានច្រើនអូខេ Dreams number 2. If you continue to wait for the right time, you'll waste your entire life. យើងអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាដែលបងប្អូនគិតថាចង់ដាក់ style បែបណាអញ្ចឹងណាយើង style បែបនេះក៏ល្អឬក៏ស្អាតម្យ៉ាងដែរអញ្ចឹងណាយើងខ្ញុំគិតថាប៉ុណ្ណឹងគឺស្រស់ស្អាតគឺអាចទទួលយកបានហើយតកតងទៅនឹង mindset តកតងនឹងការលើកទឹកចិត្តឬក៏តកតងនឹងការនិយាយអំពីផ្លូវអារម្មណ៍ផ្លូវចិត្តអញ្ចឹងណា mindset ហ្នឹងហើយអញ្ចឹងខ្ញុំគិតថាប៉ុណ្ណឹងគឺល្អហើយខ្ញុំគិតថាវីដេអូបែបហ្នឹងគឺបងប្អូនអាចចេះធ្វើបានហ្នឹងហើយអ្វីសំខាន់គឺមានកម្រិតច្នៃប្រឌិតបងប្អូនណាហ្នឹងហើយអញ្ចឹងបើសិនបើអូខេហើយបងប្អូនសេរីតកតងទៅនឹង solution របស់យើងតិចមកខ្ញុំដាក់30 frame អូខេតមកគឺយើងចុច export តែម្ដង It took me 9 years to learn this, but I'll teach you in a minute. Here are 10 uncomfortable truths about life. Number 1, a salary is a drug your employer gives you to. Forget your dreams. Number 2, if you continue to wait for the right time, you'll waste your entire life, and nothing will happen. Number 3, even when you trust your close friends and family, let them know nothing about you. Number 4, you lose 99% of your close friends if you start upgrading your life. Number 5, you'll be 10 times happier if you forgive your parents and stop blaming them for your problem. Number 6, you become more mature when you train yourself to take nothing personally. Number 7, you don't need 100 self-help books, all you need is action, plus self-discipline. Number 8, the most difficult mission on earth is to focus on your dreams, and the easiest task is to complain. Number 9, by age 30, your inner circle should be more focused on making money, building their body, and starting a family. Number 10, people are stuck in toxic relationships because they're afraid to be alone. Drop a 100 if you read this far. This shows you are part of the 0.1% to actually finish what they start if you are serious about changing your life. Then make sure to join our movement by leaving us a follow.